ម៉េចចៅខ្ញុំណាខ្ញុំមានដែរគាត់ថាធ្លាក់ទៀតណាដូចជាមិនសមហើយចុះខ្មាមិនហើយមិនក៏មិនកង់ឃើញមកផ្ទះទៀត យាយអើយខ្ញុំប្រឡងជាប់ហើយ ហាចៅស្រីប្រឡងជាប់ហើយអូយចៅខ្ញុំប្រឡងជាប់ហើយចៅខ្ញុំប្រឡងជាប់ហើយណែអូយ យាយខ្ញុំប្រឡងជាប់ហើយ អូយចៅយាយចៅយាយប្រឡងជាប់ហើយអ ចាយាយ យើង It's too far, bro. I cannot. យាយហើយម៉ែទៅណា អូម៉ែឯងទៅធ្វើម្ហូបជាប់ពាក្យកូនគេនៅចុងភូមិណ អូយាយគិតអី អឺហេចុះចៅឯងអត់ចេះឈឺចាប់អីទេហ៎ អាចៅទៅប្រឡងជាប់ទាំងមួលឲ្យឈឺចាប់យ៉ាងម៉េចយាយ អីចៅកទូចាស់ទៅតែអាយុ16ឆ្នាំទេហើយនោះគេរៀបការបាត់ហើយណាចៅ ហីមានអីត្រូវឈឺចាប់យាយបើប្តីទទូចឲ្យនឹងខ្ញុំមិនដែលមានតំណែងតំណងអីគ្នាផងហ្នឹង ហីកោតតែឯងនេះរៀនចាប់ទី12ហើយអត់ចេះគិតអីសោះហ្មងកទូចាស់ក្មេងជាងចៅឯងឡើង2ឆ្នាំអូបើជំនាន់យាយវិញអូសកលចៅឯងអីចឹងចឹងអីកូនមួយកូនពីរបាត់ហើយ យាយ បាយចៅអើយចៅខែងចៅឯងរៀនចប់ទី12ហើយតាហា យាយខ្ញុំមិនតន់ចង់រៀបការទេខ្ញុំចង់រៀននៅមហាវិទ្យាល័យសិនណាយាយ ចៅគេប្រុសហាគេរៀនគួរពីត្រូវព្រោះគេត្រូវរ៉ាប់រងគ្រួសារហើយចៅឯងជាស្រីនេះការហើយនៅតែផ្ទះមើលថែកូនថែចៅធ្វើការងារផ្ទះដដែលដដែលហ្នឹង យាយ ចង់ទៅណា ស្រីស្រីណាបកគូនណាស់តែរ៉ាប់រងគ្រួសារហើយមានប្រាក់ចំណូលដូចបរោះដែរយាយ ណែគ្រីឯងរៀនយូរទៅឡើងចង់បើខួរអស់ហើយហ៎ហាហាចាំណាចៅមនុស្សស្រីដែលមានសំណាងនោះដឹងអត់មនុស្សស្រីដែលមានសំណាងគឺជាមនុស្សស្រីដែលបានប្តីអ្នកមានណែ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 ឯងឯងមើលតែអូសូយ៉ាមកភ័ក្រឯងទៅនោះនោះគេរៀនត្រង់ថ្នាក់ទី8ផងឥឡូវគេរៀបការហើយហើយបានប្តីអ្នកមានទៀតមានប្រាក់ហូរហៀចែរកអស់ឡើងស្គមស្កាយអូយចៅឯងកុំចង់ពិបាកដូចជាម៉ែឯងអសោះណា ម៉ែពិបាកក៏ដោយសារតែយាយហ្នឹងមកពីការហ្នឹងយាយឲ្យគាត់រៀនបានតិចតួចហើយត្រូវបខំចិត្តរៀបការជាមួយពុកដល់តែពេលពុកមានស្រីទៅចោលខ្ញុំនឹងម៉ែបាត់ទុកឲ្យម៉ែត្រូវរ៉ាប់រងគ្រួសារតែម្នាក់ឯងយាយហើយខ្ញុំណាក៏អត់ដែរប្រាថ្នាចង់បានជីវិតដូចណាដែរខ្ញុំចង់បានជីវិតរបៀបខ្ញុំខ្ញុំណាមានគោលបំណងចង់ក្លាយជាស្ថាបត្យករជាស្រីដ៏រឹងមាំណាយាយ យាយមិនខ្វល់ទេតែខែក្រោយហ្នឹងណាគ្រួសារអាដាមគេមកចូលស្ដីឯងហើយហើយអារឿងរៀបបន្តនោះយាយនិងម៉ែឯងគ្មានលទ្ធភាពទេ មិនបានយាយគិតបែបហ្នឹងស្រីស្រីណាគួរតែរៀនឲ្យមានចំណេះដឹងខ្ពង់ខ្ពស់ទៅល្អយាយ ពុកពោះ មានណា ហើយម៉ែឯងក៏ធ្លាប់គិតដូចជាឯងដែរណាចៅតែយាយគ្មានឃើញជីវិតប្រសើរអីសោះ តែម៉ែនឹងខ្ញុំមិនដឹងគ្នាទេយាយ នេះឯងអូអូចៅចៅយាយអឺឧត្តមគេជាមនុស្សប្រុសល្អហើយជាកូនអ្នកមានទៀតហើយចង់ហេតុអីប៉ាជាចៅឯងមិនចង់រៀបការមួយចឹងចៅ ចាយាយយាយរឿងហ្នឹងទៅខ្ញុំនឹងបងឧត្តមក៏បាននិយាយគ្នារួចដែរ thì bà cháu ớ cháu cháu vô thổ nghiệp ca của em hay hả ôi phải chết ná trần trần tất nhiên hiểu thù thùng tích mình ra thù ấy អត់ទេយាយគឺខ្ញុំនឹងបងឧត្តមណាសម្រាប់ចិត្តថាសមមើលចិត្តគ្នាសិន hảចាំណាក្រេកូនស្រីប្រៀបដូចជាกระดาษសអញ្ចឹងបើសឹកសឹកស្រាប់តែដកអស់ចិត្តពីឯងហើយបានអ្នកណាមកស្រឡាញ់ឯងទៀតអូយពេលនោះច្បាស់ជាគេនិយាយហើយគេនិយាយតាមឯងពីឃុំហើយគេថាឯងនោះជាមនុស្សស្រីមិនល្អបើជាគេមកព្រមរៀបការជាមួយ គេហើយនៅតែមើលចិត្តគ្នានៅហ្នឹងទៅប្រយ័ត្នមើលចិត្តគ្នាយូរយូរមើលមុខគ្នាលែងចំទៅ យាយមានអីត្រូវខ្មាស់គេបើថាយកប្តីនឹងយកឲ្យតែបានបានឬក៏ដល់ពេលតែអ្នកស្រុកអ្នកភូមិនេះគេសរសើរថាអូយកទូចមានប្តីបងនារីមានប្តីយាយឬក៏មួយទៀតដើម្បីតែឲ្យស្គាល់អារសជាតិស្នេហាខ្ញុំណាសុខចិត្តនៅម្នាក់ឯងទុកពេលវេលារៀនសូត្រនេះល្អជាងយាយ អីមើលវានិយាយសុទ្ធតែស្គាល់រសជាតិស្នេហាខ្លួនជាស្រីទេតែប្រើពាក្យផ្សំរងសោះ យាយរឿងហ្នឹងណានៅសាលាគេមានការអប់រំតាក់ទងជាមួយនឹងបញ្ហាផ្លូវភេទហើយក្នុង Facebook ក៏គេនិយាយបែបហ្នឹងដែរដើម្បីឲ្យយុវជន ជាពិសេសគឺស្រីស្រីយល់ដឹងពីការការពារខ្លួនហើយចុះបើគ្រាន់តែខ្ញុំនិយាយថាស្គាល់រសជាតិស្នេហាហើយវាខុសគ្នាត្រង់ណាទៅយាយ ណែណែចៅស្រីការជំនាន់យាយណាគ្មានស្រីណាមាត់ដាច់ដូចជាចៅឯងទេចឹងតាបើជាគេមិនឲ្យស្រីស្រីរៀនខ្ពស់តើរៀនខ្ពស់ហើយនោះសូម្បីតែយាយដែលធ្លាប់ចិញ្ចឹមក្បាលវានេះក៏វាលែងស្ដាប់